លោកលោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានជាទីស្រឡាញ់ជាទីមេត្រីយើងខ្ញុំសូមនាំយកនៅសម្រង់អត្តបទនៅក្នុងសិភើកំណត់ហេតុរបស់រុក្ខវិទូជនជាតិបារាំងដែលមានឈ្មោះថាលោកហេនរីមូហូតជាជនជាតិអឺរ៉ុបដ៏សំខាន់មួយរូបដែលលោកបានមកដល់ប្រទេសកម្ពុជានៅអំឡុងឆ្នាំ 1859 លោកបានចេញដំណើរពីខេត្តកំពតឆ្ពោះមករាជធានីឧដុង្គដើម្បីចូលថ្វាយបង្គំគាល់ព្រះរាជាដោយតាមការសន្យារបស់គាត់ចំពោះព្រះអង្គនិងដើម្បីសុំព្រះរាជលិខិតអនុញ្ញាតពីព្រះអង្គសម្រាប់ការធ្វើដំណើររុករកស្រាវជ្រាវនៅប្រទេសកម្ពុជាផងលោកហេនរីមូហូតគាត់បានសរសេររៀបរាប់អំពីការធ្វើដំណើរដ៏លំបាកមួយនេះយ៉ាងក្បោះក្បាយ អំពីការធ្វើដំណើរឆ្លងកាត់ផ្លូវដ៏លំបាកដោយថ្មើរជើងផងជិះរទេះគោក្របីផងនិងជិះដំរីផងលោកត្រូវចំណាយពេលអស់ជិត1សប្តាហ៍ទើបអាចមកដល់រាជធានីឧដុង្គលោកហេនរីមូហូតនេះហើយដែលជាអ្នកបានឃើញនឹងគូរូបព្រះបរមរាជវាំងឧដុង្គនិងប្រាសាទអង្គរវត្តដោយដៃដាក់ក្នុងកំណត់ហេតុរបស់គាត់ក្រោយពីគាត់បានទទួលមរណភាពទៅនៅប្រទេសឡាវ ត្រូវបានទស្សនាវដ្តីដល់លបីលបាយមួយនៅប្រទេសបារាំងចុះផ្សាយអត្តបទរបស់គាត់ដែលធ្វើឲ្យប្រាសាទអង្គរវត្តខ្មែរមានភាពលបីលបាយរន្ទឺនិងមានគេស្គាល់នៅតំបន់អឺរ៉ុបចាប់តាំងពីពេលនោះតមកសម្រាប់អត្តបទនិងរូបគំនូរខ្លះៗដែលបានដកស្រង់ពីកំណត់ហេតុរបស់លោកមូហូតនិយាយអំពីព្រះមហាក្សត្រខ្មែរគឺព្រះបាទអង្គឌួង និងព្រះបរមរាជវាំងនៅរាជធានីឧដុង្គមានជាអាតនៅច្រកចូលបុរីមានកំពែងការពាររាជធានីក៏ប៉ុន្តែមិនមានអ្នកយាមទ្វារឡើយនៅខាងក្នុងរាជធានីមានទីលានធំមួយជាបរិវេណព្រះបរមរាជវាំងនិងមានទ្វារពីរទៀតគឺមួយបែរទៅស្រុកស្រែនិងមួយទៀតបែរទៅផ្សាររាជធានីត្រូវបានកសាងឡើង តាំងពីឆ្នាំ1613នៅត្រើយខាងលិចនៃបឹងទន្លេសាបហើយត្រូវបានព្រះបាទអង្គឌួងសាងសង់លម្អដោយពូជនីយដ្ឋាននិងវត្តអារាមបន្ថែមបុរីមានកំពែងការពារជុំវិញហើយនៅខាងក្នុងវិមានមានរបស់ផ្សេងទៀតជាច្រើនក្រៅពីនេះក៏មានអគាររបស់តុលាការដែរដែលមានចៅក្រមតែពី3នាក់និងអ្នកបម្រើមួយចំនួន នៅក្នុងព្រះបរមរាជវាំងការពារដោយកំភ្លើងធំ12គ្រឿងដាក់នៅរាយប៉ាយលើដីហើយនៅក្នុងសាលសវនាការមានក្រាលការ៉ូឡានិងជញ្ជាំងលៀបកំបោរពណ៌សនៅពេលដែលព្រះរាជាយាងមកដល់ភ្លាមសំឡេងខ្សឹបខ្សៀវប្រែជាស្ងាត់ស្រងំហើយម្នាក់ម្នាក់អោនក្បាលក្រាបដល់ដីនៅក្នុងរាជធានីមានផ្លូវតែមួយគត់ដែលពុះ ចែករាជធានីហើយមានប្រជាជនគ្រប់ស្រទាប់វណ្ណៈច្រើនកុះកធ្វើដំណើរទៅមកនៅទីនោះមានកសិករនិងឈ្មួញនៅលាយឡំគ្នាជាទីកន្លែងដែលមន្ត្រីជាន់ខ្ពស់ឡើងគោកនិងជិះក្រែស្នែងហែហោមដោយពួកអ្នកបម្រើមួយវងនិងជាទីដែលមានតបសេះបំពាក់គ្រឿងលម្អជិះកាត់រទេះគោ ជួនកាលមានដំរីដ៏ធំមហិមាផ្ទះអ្នកស្រុកសង់ពីឫស្សីហើយនឹងក្តារហើយមិនមានសម្រស់អ្វីគួរឲ្យទាក់ទាញទាំងអស់នោះទេលោកហេនរីមូហូតបានសរសេររៀបរាប់ថាព្រះរាជាព្រះបាទអង្គឌួងមើងម៉ាត់ពូកែខាងយុទ្ធសាស្ត្រហើយព្រះអង្គនៅតែមានមោទនភាពសម្រាប់ជាតិខ្មែរបើទោះបីជាពេលនោះកម្ពុជាកំពុងស្ថិតក្រោមការត្រួតត្រារបស់សៀមនិងអាណានិគមក៏ដោយលោកថាពេលជួបជាមួយរូបលោកនៅខេត្តកំពតព្រះអង្គឌួងបានមានព្រះរាជបន្ទូលថាវត្តម
នឹងធ្វើឲ្យជនជាតិអណាមភ័យខ្លាចសម្រាប់ភាពស្ងប់ស្ងាត់សុខសាន្តរបស់យើងខ្ញុំសូមឲ្យប្រទេសបារាំងធ្វើសមយុទ្ធណា